រដ្ឋមន្ត្រីការបរទេសអាមេរិកព្រមមានទាំងអ៊ីរ៉ង់និងអ៊ីស្រាអែលកុំឲ្យចាក់សាំងចូលភ្លើងជម្លោះរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីប្លីនកិនបានលើកឡើងកាលពីថ្ងៃអង្គារទី6ខែសីហាថាសហរដ្ឋអាមេរិកបានប្រស្រ័យតាក់ទងជាមួយអ៊ីរ៉ង់និងអ៊ីស្រាអែលលើបញ្ហាជម្លោះនៅមជ្ឈមបូព៌ាគឺមិនត្រូវរិចធំទេការលើកឡើងរបស់ប្រមុខការទូតរូបនេះកើតឡើងបើទោះបីជាមន្ទីរបញ្ចកោណបានព្រមានមិនអត់ធ្មត់ចំពោះការវាយប្រហារប្រឆាំងនឹងកងកម្លាំងរបស់ខ្លួននៅក្នុងតំបន់ក៏ដោយតំបន់មជ្ឈមបូព៌ាកំពុងត្រៀមខ្លួនសម្រាប់រលកថ្មីនៃការវាយប្រហារដោយអ៊ីរ៉ង់និងសម្ព័ន្ធមិត្តរបស់ខ្លួនបន្ទាប់ពីការសម្លាប់សមាជិកជាន់ខ្ពស់នៃក្រុមសកម្មប្រយុទ្ធ Hamas និង Hezbollah កាលពីសប្តាហ៍មុនទាហានអាមេរិក5នាក់បានរងរបួសនៅក្នុងការវាយប្រហារលើមូលដ្ឋានកងទ័ពមួយក្នុងប្រទេសអ៊ីរ៉ាក់កាលពីថ្ងៃច័ន្ទដែលរដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Lloyd Austin បានស្ដីបន្ទោសទៅលើក្រុមគាំទ្រដោយអ៊ីរ៉ង់កាលពីថ្ងៃច័ន្ទការវាយប្រហារដោយគ្រាប់រ៉ុកកែតលើមូលដ្ឋានទ័ពអាកាស Al-Assad នៅភាគខាងលិចប្រទេសអ៊ីរ៉ាក់បានធ្វើឲ្យបុគ្គលិកអាមេរិក7នាក់រងរបួសប្រមុខការពារជាតិអាមេរិកលោក Austin បានប្រកាសក្តែងក្តែងថាអាមេរិកនឹងមិនអត់ធ្មត់លើការវាយប្រហារលើកងទ័ពរបស់ខ្លួនឡើយនៅពេលដែលសួរថាតើលោកដឹងថានរណាជាអ្នកនៅពីក្រោយការវាយប្រហារនេះនោះទេលោកអូស្ទីនបានឆ្លើយថាសហរដ្ឋអាមេរិកប្រកាសថាវាជាកងជីវពលដែលគ្រប់គ្រងដោយអ៊ីរ៉ង់ប៉ុន្តែមិនបានកំណត់ថាតើមួយណានោះទេយើងកំពុងស៊ើបអង្កេតដើម្បីកំណត់រឿងនោះអ្នកការទូតកម្ពុជារបស់សហរដ្ឋអាមេរិកលោក Blinken បាននិយាយថាក្រមមន្ត្រីមានទំនាក់ទំនងឥតឈប់ឈរជាមួយសម្ព័ន្ធមិត្តនិងដៃគូក្នុងតំបន់ហើយមានការយល់ស្របច្បាស់លាស់គ្មាននរណាម្នាក់គួរធ្វើឲ្យស្ថានភាពកាន់តែតានតឹងឡើងនោះទេលោកបានបន្តថាយើងបានចូលរួមក្នុងការទូតយ៉ាងខ្លាំងជាមួយសម្ព័ន្ធមិត្តនិងដៃគូដោយបានទំនាក់ទំនងសារនោះដោយផ្ទាល់ទៅកាន់ប្រទេសអ៊ីរ៉ង់យើងបានទំនាក់ទំនងសារនោះដោយផ្ទាល់ទៅកាន់អ៊ីស្រាអែលលោក Blinken បន្ថែមថាសហរដ្ឋអាមេរិកនឹងបន្តការពារអ៊ីស្រាអែលប្រឆាំងនឹងការវាយប្រហារប៉ុន្តែបានកត់សម្គាល់ថាអ្នកគ្រប់គ្នានៅក្នុងតំបន់គួរតែយល់ពីហានិភ័យនៃការកើនឡើងភាពតានតឹងនិងការកណនីខុសការវាយប្រហារបន្ថែមទៀតគ្រាន់តែបង្កើនហានិភ័យនៃលទ្ធផលដ៏គ្រោះថ្នាក់ដែលគ្មាននរណាម្នាក់អាចទស្សន៍ទាយបានហើយគ្មាននរណាម្នាក់អាចគ្រប់គ្រងបានពេញលេញនោះទេលោក Blinken បន្ទាប់ពីកិច្ចប្រជុំដែលពាក់ព័ន្ធនឹងលោក Austin និងសមាភិកីអូស្ត្រាលីក៏បាននិយាយផងដែរថាកិច្ចពិភាក្សាដើម្បីសម្រេចបានបទចុបបាញ់និងកិច្ចព្រមព្រៀងចំណាត់ខ្មាំងនៅលើសង្គ្រាមនៅហ្គាហ្សាបានឈានដល់ដំណាក់កាលចុងក្រោយរបស់ពួកគេហើយគួរតែបញ្ចប់ក្នុងពេលឆាប់ៗនេះគួរជំរាបថាភាពតានតឹងនៅមជ្ឈមបូព៌ាកើនឡើងសារជាថ្មីបន្ទាប់ពី Ismail Haniyeh មេដឹកនាំនយោបាយនៃក្រុមអ៊ីស្លាម Hamas Palestine ត្រូវបានគេធ្វើឃាតនៅក្នុងរដ្ឋធានីតេហេរ៉ង់របស់ប្រទេសអ៊ីរ៉ង់កាលពីសប្តាហ៍មុនការវាយប្រហារមួយនេះបានទាក់ទាញការគំរាមកំហែងនៃការសងសឹកដោយអ៊ីរ៉ង់មកលើអ៊ីស្រាអែលដែលមិនបានអះអាងទទួលខុសត្រូវគួបផ្សំនឹងការសម្លាប់មេបញ្ជាការយោធាជាន់ខ្ពស់នៃក្រុម Hezbollah ដែលមានមូលដ្ឋាននៅប្រទេសលីបង់លោក Futsuk ក្រោមស្នាដៃអ៊ីស្រាអែលក្នុងការវាយប្រហារលើរដ្ឋធានី Beirut កាលពីសប្តាហ៍មុនការព្រួយបារម្ភកាន់តែខ្លាំងឡើងថាចំនួននៅតំបន់ហ្គាហ្សាកំពុងក្លាយជាសង្គ្រាមនៅមជ្ឈមបូព៌ាកាន់តែទូលំទូលាយកាន់តែធ្ងន់ធ្ងរទៀតនោះគឺថាអ៊ីរ៉ង់ចោទសហរដ្ឋអាមេរិកទទួលខុសត្រូវក្នុងការធ្វើឃាតលោក Haniyeh ដោយសារតែការគ្រប់គ្រងរបស់រដ្ឋធានី Washington ចំពោះអ៊ីស្រាអែលស្ថានភាពកាន់តែស្មុគស្មាញមន្ទីរបញ្ចកោណបានប្រកាសកាលពីពេលថ្មីៗថាខ្លួននឹងដាក់ពង្រាយយន្តហោះចម្បាំងនិងនាវាចម្បាំងរបស់កងទ័ពជើងទឹកបន្ថែមទៅកាន់មជ្ឈមបូព៌ាគណៈដែលរដ្ឋធានី Washington ស្វែងរកការពង្រឹងការការពារនៅក្នុងតំបន់ប្រមុខមន្ទីរបញ្ចកោណលោក Austin បានលើកឡើងថាអ្វីដែលខ្ញុំបានផ្ដោតទៅលើគឺការធ្វើឲ្យប្រកាសថាយើងកំពុងធ្វើអ្វីគ្រប់យ៉ាងដែលយើងអាចធ្វើបានដើម្បីដាក់វិធានការការពារកងទ័ពរបស់យើងហើយត្រូវបានប្រកាសថាយើងស្ថិតក្នុងទីតាំងល្អក្នុងការជួយក្នុងវិស័យការពារជាតិអ៊ីស្រាអែល